ឯងនិយាយនំបញ្ចុកមួយថង់1000ទៅចេញដល់នំបញ្ចុកឆ្ងាញ់ឆ្ងាញ់មិនហាអាណានិយាយដើមណាទៀតហើយអូយនៅមិនកើតទេបើនៅទៀតឈួតហើយខ្ញុំលាសិនហើយមីងខ្ញុំអត់មានបាននិយាយដើមមីងឯងទេ ថាម៉េចថាម៉េច? នឹងម៉ែទៅផ្សារទិញហូបបាយម៉ែ កុំខ្វល់កូនអាណាចង់និយាយថាយើងអត់ប្តីអត់ទៅវាមិនខ្វះទេប្រុសអើមីនាងមកពីណាក្មួយអមកថង1000មីងមីងឯងចង់ទិញមែនណកលើក្រោយអាណាគេនិយាយក្មួយអាណាគេថាកូនមីងទៅយកប្តីគេ ទេមីងបងអូនខ្ញុំមិនទាន់បាននិយាយថាមីងឯងគុំរៀនណាមីងចង់ទិញទិញទៅមីងចង់ទិញអត់ទៅគ្មានគេទៅបង្ខំមីងឯងទេ តែនិយាយមានន័យថាម៉េចចែមកខ្ញុំប៉ុណ្្នឹងឯងយកប្តីគេរឿងប្តីគេខ្ញុំមិនមានទេ ទាំងស្អីមកអូនបនទៀនកញ្ចាក់តិចតួចសោះអូនឯងប្រកាន់ដែរមកចាយទៅផ្ទះអញស្អប់ណាស់ពួកអាចរើនិយាយដើមថាកូនអញយកប្តីគេហ្នឹង តាលុ ហើយមកពីណាមីអូន? មកថង1000ចាយទេក្រោយ អូមកថង់1000ណែបើនៅភ្នំពេញប៉ុណ្នេះ5000នេះនេះ។ ទាំងឆ្ងាញ់មកឆ្ងាញ់ចាយបើខ្ញុំទៅទិញដែរហ្នឹង ឯងនិយាយនំបញ្ចុកមួយថង់1000ទៅចេញដល់នំបញ្ចុកឆ្ងាញ់ឆ្ងាញ់មិន អាណាគេចាយអាណាចង់ចូលសួរបងអូនខ្ញុំអាមួយចង់ធំហ្នឹងឲ្យយកទេជ្រកឆ្លើយក៏ឆ្លើយខ្ជិលក៏ខ្ជិលមិនចេះធ្វើការងារអីផងខ្ញុំឲ្យបងអូនខ្ញុំយកទេ ហាចែមានតន់និយាយបានថាអាណាចូលស្ដីប្អូនមកណៃណាកាន់តែវែងឆ្ងាយទៀតហើយអី ស្អីគេចាយវាឲ្យថ្លៃទឹកដោះ2000គាត់ត្រឹម2000គាត់ថាខ្ញុំមិនដែរស្គាល់មែនម៉ែអាចោ ឈរអញនិយាយយូរទៅកាន់យូរទៅនិយាយមួយថ្ងៃអត់ត្រូវរឿងគ្នាតែទៅអីមកអូន អញប្រាប់ហើយកុំទៅតាក់តងអានឹងទៀតណា ទេចាយខ្ញុំប្រាប់គាត់តាមមកថង1000តាគាត់ហូបមិនហូបជារឿងរបស់គាត់តា អើឲ្យតែច្បាស់អញឃើញហាញ់តាក់តងនឹងអានឹងទៀតរឿងរបស់អញហើយប្រុសស្អុយថោកម៉ែឲ្យថ្លៃទឹកដោះគេ2000មកទៅផ្ទះ មីងអើយបានអីកាន់មីង? លក់មីងមកផ្សារទិញសមហ្នឹងហើយចុះមកអូនឯងទៅណាទៅផ្សារមែន? អូខ្ញុំថាទៅផ្សារទៅទិញត្រីយកមកស្លហ្នឹងណាមីងហើយមីងឯងមានឃើញគេមានលក់កូនត្រីអត់មីង? ហើយមីអូនឯងដឹងរឿងមកបណ្ណាទៀតហើយតែកូនមីងតាក់តងប្តីគេហើយមីអូនឯងទៅមកពីភ្នំពេញពីម្សិលទេហើយមិនក៏ដឹងរឿងលឿនម៉េះអញនិយាយមែនណាអ្នកភូមិអស់ហ្នឹងបើមិនបានអញជេរម្ដងហ្នឹងមិនអស់ចិត្តទេប៉កែណាខាងនិយាយដើមគេ ហាអាណានិយាយដើមណាទៀតហើយអូយនៅមិនកើតទេបើនៅទៀតឈួតហើយនេះសិននេះមីង ហឹមមីអូនឯងក៏មិនល្អជាងអាអ្នកភូមិនឹងដែរប៉កែណាដែលចាក់ចុចគេហ្នឹង ចែទៅណាចែមកអង្គុយលេងសិនហើយ អញគួរចូលអត់ណោះអើបងអូនអើយចែថាទៅផ្សារទៅទិញត្រីយកមកស្លបន្តិចហ្នឹងណាហេបងអូនឯងអត់តណាតណីទេចោះ អូអត់ទេចាយម៉ែគាត់ឲ្យយាមផ្ទះ អើបងអូនបងអូនឯងនិយាយដូចដឹងរឿងគ្នាមើលចែសុំសួរតិចមើលអ្នកភូមិយើងឥឡូវមិននិយាយចឹងនិយាយដូចអត់ដឹងគ្នាសោះចែសួរពីលិចទៅកើតសួរពីកើតទៅលិចនិយាយក៏ចេញកបីអីណា អូចាយចង់និយាយពីមីងនៅចុងភូមិនឹងមែនថ្លឹងតពូគាត់នឹងឯង អូអញ្ចឹងបានចង់បាននិយាយអត់ដឹងរឿងគ្នាសោះហើយមូលហេតុអីបានគាត់ថ្លង់ចឹងអត់ដឹង? អូឮថាជនបោកពេកហ្នឹងណា ហាហើយពាក់ព័ន្ធអីនឹងចិនបោកទៅពេលចឹងចែដូចចង់បែកតាមអីយីមែន អត់ចោលមកនិយាយដើមគេនឹង ទៀតហើយអញអត់បាននិយាយអីផង ថាម៉េចមីក្អូននិយាយអីទៀតហើយ? អូមើលទៅមានតែវិធីនេះទេខ្ញុំអត់មានបាននិយាយដើមមិញឯងទេ ថាម៉េចថាម៉េច? ខ្ញុំចង់និយាយថាខ្ញុំអត់បាននិយាយដើមមិញឯងទេ អូហើយមិញគ្មានអញនិយាយថាម៉េចមិញ? មីងណាមីងខ្ញុំចង់ប្រាប់ថាខ្ញុំអត់បាននិយាយដើមមិញឯងទេ អូអញ្ចឹងទេអីមីងណែវាធ្ងន់តិច តអញ្ចឹងមិនស្ដាប់គ្នាបាន។